ធីបុណ្យចូលឆ្នាំចិននឹងចូលមកដល់នៅសប្តាហ៍ក្រោយនេះហើយមុននឹងថ្ងៃបុណ្យចូលឆ្នាំចិនមកដល់ព្រះវិហារចិននៅក្នុងប្រទេសកម្ពុជាមួយចំនួនបានត្រៀមរៀបចំតុបតែងផ្កាភ្ញីទៀនធូបគោមបំភ្លឺនិងគ្រឿងសក្ការៈបូជាដើម្បីទទួលពិធីបុណ្យចូលឆ្នាំថ្មីព្រះវិហារសមាគមចិនទីជាវជាព្រះវិហារមួយកន្លែងដែលមានទីតាំងនៅជិតផ្សារកណ្ដាលរាជធានីភ្នំពេញព្រះវិហារនេះបានរៀបចំគ្រឿងរណ្ដាប់សម្រាប់សែនការតុបតែងផ្កាភ្ញីទៀនធូបនិងការបំភ្លឺគោមដែលមានពណ៌ចម្រុះគួរជាទីជ្រះថ្លានៅក្នុងបទសម្ភាសជាមួយក្រុមសារព័ត៌មាន CC Times អ្នកគ្រប់គ្រងម្នាក់នៅក្នុងវិហារបានថ្លែងថាព្រះវិហារសមាគមចិនទីជាវមានអាយុកាលប្រមាណជាង100ឆ្នាំមកហើយហើយជារៀងរាល់ឆ្នាំនៅចិត្តដល់រដូវកាលសែនបុណ្យចូលឆ្នាំចិនម្ដងនៅព្រះវិហារតែងតែមានគ្រឿងរណ្ដាប់ទីសក្ការៈបូជាការតុបតែងផ្កាភ្ញីទៀនធូបនិងការបំភ្លឺគោមដែលមានពណ៌ចម្រុះដើម្បីទទួលប្រជាពលរដ្ឋខ្មែរសាយស្រឡាយចិនមកអុជធូបថ្វាយទេវតាឆ្នាំថ្មីប៉ុន្តែយ៉ាងណាក្ដីដោយសារតែបច្ចុប្បន្នកម្ពុជាកំពុងប្រឈមនឹងវិបត្តិ COVID-19 យុសកេតឃើញថានៅក្នុងថ្ងៃសែនដកជើងធូបមិនសូវមានបងប្អូនកូនចៅចិនមកសែនច្រើនកុះកោដូចឆ្នាំមុននោះទេចំណែកការត្រៀមរៀបចំទទួលពិធីបុណ្យចូលឆ្នាំថ្មីរបស់ចិនឆ្នាំនេះគឺមានការខុសប្លែកពីឆ្នាំមុនៗគឺដោយសារមានការកាត់ចោលនៅកម្មវិធីខ្លះៗដូចជាមានការជួបជុំការប្រមូលផ្ដុំផ្សេងៗដោយអនុវត្តតាមការណែនាំពីសាលាក្រុងនិងការណែនាំរបស់ក្រសួងសុខាភិបាលកម្ពុជាក្នុងការទប់ស្កាត់នៅជំងឺ COVID-19